បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានប្រយោគសម្រាប់សន្ទនាចំនួន22ប្រយោគដើម្បីធ្វើការសន្ទនាដូចជាប្រើប្រាស់នៅពេលដែលយើងទៅផ្សារទៅទិញអីវ៉ាន់បាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងទៅទាំងអស់គ្នាបាទកន្លែងនេះគឺជាពាក្យពិបាកមួយចំនួនដែលយើងប្រើប្រាស់នៅក្នុងការបង្កើតប្រយោគសន្ទនាបាទពាក្យទី1គឺពាក្យថា buy ប្រែថាទិញ change លុយអាប់ market ប្រែថាផ្សារ meat ប្រែថាសាច់ vegetable ប្រែថាបន្លែ vegetable how much ប្រែថាតើតម្លៃប៉ុន្មានបាទឥឡូវយើងទៅមើល clear សន្ទនាទាំងអស់គ្នាបាទ clear ទី1សូមអានជាមួយខ្ញុំទាំងអស់គ្នា how much is it តើវាតម្លៃប៉ុន្មាន how much is it it's $5 វាគឺ$5 how much are these cabbage តើស្ពៃក្តោបទាំងនេះតម្លៃប៉ុន្មាន they're $2 ពួកវាគឺ$2បាទអញ្ចឹងសម្រាប់ច្រើនសម្រាប់វត្ថុចាប់ពី2ឡើងទៅគឺយើងអានថា they are ឬក៏ there យើងអានកាត់ there យើងអត់បាច់អាន they are ទេបាទអញ្ចឹងយើងតទៅ clear បន្តទៀត number 5 how much is it for a kilogram តើ1គីឡូតម្លៃប៉ុន្មានដែរ how much is it for a kilogram I want 2 kilograms ខ្ញុំចង់បាន2គីឡូ anything else តើត្រូវការអ្វីទៀតទេ what do you want to buy តើអ្នកត្រូវការទិញអ្វីឬក៏តើអ្នកចង់ទិញអ្វីដែរបាទទី9 I want to buy some meat and vegetable បាទកន្លែង vegetable នេះកុំអាន vegetable ណាអាន vegetable ពាក្យតែមួយព្យាង្គទេខ្ញុំចង់ទិញសាច់និងបន្លែខ្លះអញ្ចឹង meat នេះប្រែថាសាច់ meat សាច់ vegetable ប្រែថាបន្លែបាទអញ្ចឹងយើងតទៅ 10 do you have change តើអ្នកមានលុយអាប់ដែរឬទេ yes I do អញ្ចឹងនៅពេលដែលយើងមានយើងអត់បាច់វែងឆ្ងាយទេយើងគ្រាន់តែថា yes I do បាទឬចាខ្ញុំមាន12 what did you buy តើអ្នកបានទិញអ្វីខ្លះបាទយើងប្រើ did ដោយសារតែនេះសំណួរហ្នឹងគឺយើងសួរថាមុននឹងតើគេបានទិញអីគេខ្លះយើងសួរអំពីអតីតកាលរបស់គេណាបាទ what did you buy I bought some meat and vegetableខ្ញុំបានទិញសាច់និងបន្លែមួយចំនួន
Chẳng dương đô bị biệt bái tới chìa bột bạn dương đô bị biệt bái tới chìa bột đại xa tái viết cứ chia kệ ra sắp đại ban cả làng hào vậy phụ tính dương bán tình này vậy nè bạn chứng miền này thật nhóm bán tình bạn dương bỏ ra thật bán tính sách nâng mình lại 10 chùm luôn bạn lấy dân thời tiết 14 it's expensive it's expensive bạn ra thang viết thay 15 it's cheap it's cheap แปลថាវាថោកវាថោកបាទកន្លែងនេះគឺសំដៅទៅលើតម្លៃរបស់វាបាទ Number 16 it's affordable it's affordable វាគឺសមរម្យឬក៏វាមានតម្លៃសមរម្យបាទអញ្ចឹងកន្លែង apostrophe s បាទនេះកន្លែងនេះគឺយើងត្រូវបញ្ចេញខ្យល់ s របស់វាយើងអត់បាច់និយាយថា it is ទេយើងអាចនិយាយថា it's បាទ it's affordable បាទវាគឺតម្លៃសមរម្យបាទ 17 ទី17 I don't have enough money I don't have enough money ខ្ញុំមិនមានលុយគ្រប់ផងនឹងឬក៏ខ្ញុំមិនមានលុយគ្រប់គ្រាន់ទេបាទ18 I don't have cash I don't have cash ខ្ញុំអត់មានសាច់ប្រាក់ទេបាទ cash ហ្នឹងគឺសំដៅទៅលើសាច់ប្រាក់ពីព្រោះថាលុយវាមានយើងឥឡូវវាមានលុយ electronic បាទលុយដូចជានៅក្នុង app អញ្ចឹង cash ហ្នឹងគឺសំដៅទៅលើលុយនៅខាងក្រៅបាទយើងខុសពីពាក្យថា money បាទគឺគេសំដៅទៅលើសាច់ប្រាក់ណាអូខេខ្ញុំគ្មានសាច់ប្រាក់ទេ I have e-cash I have e-cash បាទ e ហ្នឹងគឺសំដៅទៅលើ electronic បាទសំដៅទៅលើលុយតែលុយជាអ៊ីនធឺណិតលុយគឺលុយនៅក្នុងកងធនាគារណាបាទខ្ញុំគ្មានសាច់ប្រាក់ទេខ្ញុំមានលុយនៅក្នុងកងធនាគារអានេះខ្ញុំនិយាយឲ្យស្រួលស្ដាប់ឯណា e-cash គឺលុយ electronic អញ្ចឹងយើងនិយាយឲ្យស្រួលស្ដាប់តែខ្ញុំមានតែលុយក្នុងកងធនាគារណាអូខេ19 How did you come here How did you come here តើអ្នកជិះអ្វីមកបាទតើអ្នកជិះអ្វីមកបាទ20 I took motor driver I took motor driver ខ្ញុំជិះម៉ូតូឌុបមក I rode my motor I rode my motor ខ្ញុំជិះម៉ូតូរបស់ខ្ញុំ I drove my car I drove my car ខ្ញុំបើកឡានរបស់ខ្ញុំខ្ញុំបើកឡានរបស់ខ្ញុំបាទខ្ញុំសូមបញ្ជាក់កន្លែងនេះគឺថាថុកនេះ road ហើយនឹង drove បាទវាគឺជាទម្រង់អតីតកាលមានន័យថាកិរិយាសព្ទដែលកន្លងហួសបាទថុកនេះមកពីពាក្យថា take road មកពីពាក្យថា ride draw មកពីពាក្យថា dry បាទកិរិយាសព្ទវាមានការផ្លាស់ប្ដូរនៅពេលដែលកិរិយាសព្ទដែលកំពុងកើតឡើងនិងកិរិយាសព្ទដែលបានកើតឡើងហើយអញ្ចឹងកន្លែងនេះគឺជាកិរិយាសព្ទដែលបានកើតឡើងហើយឧទាហរណ៍ថាយើងជិះកាលពីមុនហ្នឹងមុនមកទិញអីវ៉ាន់ហ្នឹងយើងជិះមកបាទអញ្ចឹងយើង
ចឹងយើង take moto គឺយើងដូរទៅជា took វិញបាទយើងប្រើ take moto driver សំដៅទៅលើយើងជិះម៉ូតូប៉ុន្តែយើងមិនមែនជិះដោយខ្លួនឯងទេគឺគេឌុបយើងមកបាទយើងមកជាមួយនរណាម្នាក់គឺគេបានមានន័យថាយើងទៅបានគេឌុបមកអញ្ចឹងយើងប្រើពាក្យ take បាទបើវាហួសហើយយើងប្រើពាក្យថា took road ឬក៏ ride ហ្នឹង ride my motor មានន័យថាយើងជាអ្នកជិះដោយខ្លួនឯងយើងជាអ្នកកាន់ចង្កូតដោយខ្លួនឯងយើងប្រើពាក្យថា ride អញ្ចឹងបើវាកើតឡើងរួចហើយយើងប្រើពាក្យថា road បាទតោះណាបាទនឹងសម្រាប់ម៉ូតូសម្រាប់កង់ឬក៏ម៉ូតូចំពោះសម្រាប់ឡានវិញគឺយើងប្រើពាក្យថា drive អញ្ចឹងកិរិយាសព្ទដែលបានកើតឡើងហើយយើងបដូរវាទៅជា drove បាទអញ្ចឹងគឺប្រយោគសន្ទនារបស់យើងគឺអស់ហើយមានតែប៉ុណ្្នឹងទេអញ្ចឹងសូមអរគុណបងប្អូនដែលបានយកចិត្តទុកដាក់ស្ដាប់និងព្យាយាមអានហើយសូមបងប្អូនជួយ subscribe channel នេះដើម្បីទទួលបាននៅប្រយោគសន្ទនាផ្សេងៗទៀតនៅទីកន្លែងផ្សេងៗទៀតដែរបាទអញ្ចឹងសូមអរគុណ